Hello everyone, today we teach English grammar. We teach you about future part 3. Okay, សួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃនេះដែរ Basic English Grammar លើកយកមេរៀនទី45នេះនឹងបង្រៀនបងប្អូនបាទនៅក្នុងមេរៀននេះដែរយើងនឹងបង្រៀនបងប្អូនអំពីការប្រើប្រាស់ future tense វគ្គទី3បាទ future ណាអនាគតកាលវគ្គទី3បាទដូចយើងធ្លាប់បានសិក្សារួចមកហើយណា we already used to study about future in less in the part 1 and part 2 already but in this part 3 we will teach you more how to use more about the future tense okay.នៅថ្ងៃនេះយើងនឹងបង្រៀនបន្ថែមអំពីការប្រើ future tense ណាបាទប៉ុន្តែនៅថ្ងៃនេះយើងនឹងបង្រៀនបងប្អូនអំពីការប្រើពាក្យថា will បាទ will ប្រែថានឹងណា we use will បាទគឺយើងប្រើប្រាស់នឹងតើពាក្យថា will យើងប្រើវាដោយរបៀបណាខ្លះអូខេឥឡូវយើងក៏លើកមើលទាំងអស់គ្នា will we use will to predict the futureអូខេតែយើងប្រើប្រាស់ពាក្យ will នេះដើម្បីទស្សន៍ទាយអំពីអនាគតណា we use will to predict the future បាទ predict ប្រែថាធ្វើការទស្សន៍ទាយណា we use will to predict the future បាទគឺយើងប្រើប្រាស់ពាក្យ will នេះដើម្បីទស្សន៍ទាយអំពីអនាគតអូខេឥឡូវនេះយើងក៏លើកមើលឧទាហរណ៍ទាំងអស់គ្នាអូខេ now look at our example altogether tomorrowWill be another cold day in the part of the country. Tomorrow will be another cold day in all parts of the country. Okay, យើងបានធ្លាប់បានសិក្សារួចមកហើយណា Tomorrow will បាន នឹង ណា ពាក្យថា will យើងប្រែថា នឹង Tomorrow will be another part cold day in all Osoto.Tomorrow will be another cold day in parts of the countries. បាទគេថាថ្ងៃស្អែកគឺជាថ្ងៃដែលត្រជាក់មួយទៀតណានៅក្នុងផ្នែកទាំងអស់នៃប្រទេសបាទក៏បានន័យថាគ្រប់ផ្នែកទាំងអស់នៃប្រទេស in all parts បាទគ្រប់ផ្នែកណា in all parts គ្រប់ផ្នែកបាទ Tomorrowwill be under cold days in all parts of the country បាទថាថ្ងៃស្អែកជាថ្ងៃដែលត្រជាក់ពេញមកប្រទេសតែម្ដងណាអូខេ tomorrow will be under cold days in all parts of the country ថ្ងៃស្អែកជាថ្ងៃដែលត្រជាក់ពេញមកប្រទេសចឹងតែម្ដងបាទ more example អូខេឥឡូវយើងក៏លើកមើលទៅហោបន្ថែមទៀតណាអូខេឥឡូវយើងមើលទាំងអស់គ្នាឧទាហរណ៍បន្ថែមទៀត In the future machines will do many of the jobs that people do today In the future machines will do many part of the jobs that people do today បាទ In the future ណាមានន័យថានៅអនាគតឬក៏ពេលអនាគត machinesWill do many parts of the jobs that people do today. Machine គឺគ្រឿងយន្តណាគឺគ្រឿងម៉ាស៊ីននឹងធ្វើការងារជាច្រើនដែលមនុស្សយើងធ្វើពេលបច្ចុប្បន្ន In the future, machine will do many of the job that people do today. បាទគឺថានៅពេលអនាគតម៉ាស៊ីនវានឹងធ្វើការងារគ្រប់យ៉ាងច្រើនយ៉ាងដែលមនុស្សយើងធ្វើពេលបច្ចុប្បន្នឬពេលឥឡូវណា today បាទ today ថ្ងៃនេះបច្ចុប្បន្នកាលនេះណាសម័យនេះណាបាទ in the future machine will do many of the job that people do today បាទថានៅអនាគតគ្រឿងយន្តនឹងធ្វើការងារច្រើនដែលមនុស្សយើងធ្វើពេលបច្ចុប្បន្នWho do you think will win the football match on Sunday? Who do you think will win the football match on Sunday? សួរថាតើអ្នកគិតថាអ្នកណានឹងឈ្នះការប្រកួតបាល់ទាត់នៅថ្ងៃអាទិត្យ? Who do you think
will win the football match on Sunday តើអ្នកគិតថាអ្នកណានឹងឈ្នះការប្រកួតបាល់ទាត់នៅថ្ងៃអាទិត្យ We won't arrive home before midnight tonight We won't arrive home before midnight tonight ថាយើងនឹងណាមកដល់ផ្ទះ We won't arrive home យើងនឹងមកដល់យើងនឹងមិនមកដល់ផ្ទះមុនពាក្យកណ្ដាលយប់យប់នេះទេអូខេមានន័យថាអាចដល់ចិត្តភ្លឺបានយើងមកដល់ណាពាក្យកណ្ដាលយប់យប់នេះគឺយើងមិនអាចមកដល់ផ្ទះបានទេអូខេ we won't arrive home before midnight tonight យើងនឹងមិនអាចមកដល់ផ្ទះនៅយប់នេះបាននៅពាក្យកណ្ដាលយប់បាន midnight ណាពាក្យកណ្ដាលយប់នៅយប់នេះបានទេโอเคឥឡូវយើងក៏លើកមើលអំពីការប្រើប្រាស់ពាក្យ will មួយទៀតណាមិនយើងថា will សម្រាប់ធ្វើការទស្សន៍ទាយពីអនាគតណាអូខេ will to predict the future អូខេវគ្គទី2នេះយើងប្រើ will យ៉ាងម៉េចណា when we predict the future we often use will with the following verb and expression អូខេគេបញ្ជាក់ប្រាប់យើងម្ដងទៀតណា When we predict the future, we often use will with the following verb and expression. បាទសូមជម្រាបថាពេលដែលយើងទស្សន៍ទាយអំពីអនាគត When we predict the future, ពេលដែលយើងទស្សន៍ទាយពីអនាគត We often use will with the following verb and expression. ថាយើងតែងតែប្រើពាក្យ will ណាបាទយើងតែងតែប្រើពាក្យ will ជាមួយនឹងកិរិយាសព្ទនិង clear ដូចតទៅនេះបាទពេលដែលយើងចង់និយាយអំពីទស្សន៍ទាយពីអនាគតនោះភាគច្រើនគឺយើងប្រើភ្ជាប់ជាមួយនឹងកិរិយាសព្ទយើងប្រើជាមួយនឹងកិរិយាសព្ទនិង clear ដូចខាងក្រោមបាទឥឡូវយើងមើលមានកិរិយាសព្ទនិង clear ខ្លះណាអូខេអូខេកិរិយាសព្ទដែលយើងប្រើសម្រាប់ទស្សន៍ទាយពីអនាគតដែលភាគច្រើនយើងប្រើជាមួយ will នោះគឺ thinkGood ណា expect សង្ឃឹមថា believe ជឿ be sure ជឿជាក់ be afraid ខ្លាចក្រែង hope សង្ឃឹមណា think expect believe be sure be afraid hope អូខេមានន័យថាពេលដែលយើងចង់ប្រើប្រាស់ពាក្យ will ដើម្បីទស្សន៍ទាយអំពីអនាគតនោះបាទភាគច្រើនគឺយើងប្រើភ្ជាប់ជាមួយនឹងកិរិយាសព្ទផ្សេង expect believe be sure be afraid and hope បាទអូខេឥឡូវយើងក៏លើកមើលឧទាហរណ៍របស់វាបន្ថែមទៀតណា I expect they will be here I expect they will be here at around 10 o'clock tomorrow morning I expect they will be hereat around 10 o'clock tomorrow morning ខ្ញុំសង្ឃឹមថាណា I expect ឬក៏ខ្ញុំគិតខ្ញុំសង្ឃឹមថាពួកគេនឹងមកដល់ទីនេះប្រហែលម៉ោង10ព្រឹកស្អែកបាទ I expect they will be here at around 10 o'clock tomorrow morningខ្ញុំសង្ឃឹមថាប្រហែលថ្ងៃស្អែកព្រឹកស្អែកម៉ោង10ពួកគេនឹងមកដល់ទីនេះបាទអានេះគ្រាន់ជាការទស្សន៍ទាយណាបាទ I am sure បាទគឺ to be sure ណា be sure នេះក៏ពេលនេះយើងប្រើថា I am sure you will enjoy the film if you go and see it I'm sure you will enjoy the film if you go and see itបាទថាខ្ញុំជឿជាក់ណា I'm sure be sure ប្រកាសជាណាឬខ្ញុំជឿជាក់ប្រកាសជាខ្ញុំប្រកាសជាថាអ្នកឯងនឹងសប្បាយនឹង enjoy the film បាទនឹងសប្បាយនឹងរីករាយនឹងមើលខ្សែភាពយន្តនោះប្រសិនបើអ្នកឯងទៅមើលវា I'm sure you enjoy the film if you go and see itបាទនៅថាអ្នកឯងនឹងពេញចិត្តមើលខ្សែភាពយន្តនោះប្រសិនបើអ្នកឯងទៅមើលវាណាសង្ឃឹមថាខ្ញុំជឿជាក់ថាអ្នកឯងពេញចិត្តនឹងរឿងនោះខ្សែភាពយន្តនោះប្រសិនណាអ្នកឯងទៅមើលវាបាទ
โอเคนอกเป็นนี้ยังมือบันแทมทีส we also use will in this way with adverb of probably บาดมี probability probably perhaps certain บาด we hope oh sorry we also use will in this way with adverb of probabilities บาดถ้ายึงก็ประประวิลพองได้นอกน้องมัดชูบายนี่เกี่ยมวยหนึ่ง adverb of probability นะมีในทางประแฮลนะคุณกิยาประแฮล we use will in this way with adverb of probability โอเค adverb of probability คือมีโดยเฉพาะท่า probably perhapsCertainly นะโอเค certainly probably perhaps certainly โอเคแล้วยังกระเลยมืออุตหอถึงออกนี้นะ Tom will probably phone us this evening Tom will probably phone us this evening ถ้า Tom ประแฮเชียนึงเตตุรสับมรุยเยิงนอลงเอกนี่ TomWill probably phone us this evening. Tom, นึงตูรสับหมดเยอะนู้นู้นละเอียดนี่โอเคแล้วยังกระเดมือตาหอบันแทนมือเทียด Perhaps I'll see you tomorrow. Perhaps I'll see you tomorrow. ประแฮจีย์ยังขยมนังจูบเนี่ยนังทางแอนะประแฮลบาดเมียนในท่าอดเตียงอดเปิดปากกัดนะเปียท่าประแฮล probably perhaps I'll see tomorrow ประแฮจีย์ยังจูบเนี่ยนังทางแอบาโอเคแล้วยังกระเลยมือบันต่อระดีดโอเค we also use will whenDecide to do something at the moment of speaking, but we also use will when decide to do something at the moment of speaking. But ถ้ายังประวิลผ่องแดนเอาเป็นนาเดี๋ยวถ้ายังสำหรับจัดเฟื่อไว้มุ้ยเอาเป็นได้ยังกำปองนี้นี่ยี่ at the moment of speaking เป็นกำปองนี่ยี่ we also use willwhen decide to do something at the moment of speaking บาทายើងក៏ប្រើ will ផងដែរនៅពេលដែលយើងសម្រេចចិត្តធ្វើអ្វីមួយនៅពេលដែលយើងកំពុងនេះនិយាយ Will you like something to drink? Oh sorry, would you like something to drink? Would you like something to drink? តើអ្នកឯងត្រូវការញ៉ាំអីទេWould you like something to drink? Oh, thank you. Oh, thank you. But, oh, akun. I'll have some oranges. I'll have some oranges. Mean, I will have some oranges. Khom nung yo te kroj na. Would you like something to drink? Oh, thank you.I'll have some oranges. บาดคือขยมโยติกรอยบาด oranges นะติกรอย There is someone at the door. Is there? Oh, I'll see who it is. There's someone at the door. Is there? Is there? Oh, I'll see who it is. Okay, ถ้าเมียนนาคือนาวเมือดฟีเมนเต There is someone at the door นะเมียนคือนาวเมือดฟีเมนเต Oh, I'll see who it is โอเคถ้าโอ้ขยมหนึ่งตัวมือถ้าเทียโนจะเทียโนนะ There is someone at the door Is there? Oh, I'll see who it is I'm going out shoppingOh, are you? I'll come with you then. I need to get something myself. I'm going out shopping. And you? Oh, are you? I'll come with you then.
I need to get some things myself. ថាខ្ញុំនឹងចេញក្រៅទៅរកទិញអីវ៉ាន់ចុះអ្នកឯង I come with you then. ចុះខ្ញុំក៏ទៅជាមួយអ្នកដែរអញ្ចឹង I need to get something myself. ខ្ញុំត្រូវការទិញរបស់ផ្ទាល់ខ្លួនខ្ញុំ I'm going out shopping. Oh, are you? I'll come with you then. I need to get some things myself. But ថាខ្ញុំចេញទៅក្រៅទៅទិញអីវ៉ាន់ចុះអ្នកឯងទៅទេ I'll come with you then. អញ្ចឹងខ្ញុំក៏ទៅជាមួយអ្នកដែរ I need to get something with something myself. ខ្ញុំត្រូវការទិញរបស់ផ្ទាល់ខ្លួនខ្ញុំ Note.អូខេឥឡូវយើងធ្វើការកត់ចំណាំទាំងអស់គ្នាណា note តើកត់ចំណាំយ៉ាងម៉េចតើពីការប្រើ will នោះយើងប្រើ will យ៉ាងម៉េចណាបាទ we also use will in this way បាទយើងក៏ប្រើប្រាស់ពាក្យ will នេះនៅក្នុងមធ្យោបាយនេះផងដែរបាទបាទ we also use will in this way បាទយើងក៏ប្រើពាក្យ will នៅក្នុងមធ្យោបាយនេះផងដែរទី1គឺយើងប្រើសម្រាប់ offer ណាគេខ្លះគេថា offers offering ណាបាទគឺការផ្ដល់ឲ្យណា I'll post this letter for you I'll post this letter for you ខ្ញុំនឹងធ្វើការផ្ញើសំបុត្រនេះឲ្យអ្នក I'll post this letter for you ណាខ្ញុំនឹងធ្វើការផ្ញើសំបុត្រនេះឲ្យអ្នកអូខេទី1យើងប្រើ will សម្រាប់ offer ណាអូខេwill ក៏យើងប្រើសម្រាប់ request ផងដែរណាធ្វើការស្នើណា request will you post this letter for me តើអ្នកផ្ញើសម្បត្តិនេះឲ្យខ្ញុំផងបានទេ will you post this letter for me will you post this letter for me តើអ្នកឯងផ្ញើសម្បត្តិនេះឲ្យខ្ញុំផងបានទេបាទនេះគឺយើងស្នើសុំគេឲ្យគេជួយណា request បាទ refusal sorបាទធ្វើការបដិសេធណាសម្រាប់យើងក៏ប្រើ will ក្នុង offer request and refusal ណាបាទគឺធ្វើការបដិសេធផងដែរ the window won't open បង្អួចបើកមិនបានសោះណាបង្អួចវាអត់បើកសោះ the window won't open អូខេយើងក៏ប្រើ will សម្រាប់ promises ណាគេធ្វើការសន្យា promisesបាទធ្វើការសន្យា I will be careful I promise ខ្ញុំនឹងប្រុងប្រយ័ត្នណាខ្ញុំសូមសន្យា I will be careful I promise ខ្ញុំសន្យាថាខ្ញុំនឹងប្រយ័ត្នបាទចំណែក I will ក៏យើងប្រើសម្រាប់ street ផងដែរណា and street បាទ streetstreet ប្រែថាគម្រាមកំហែងណាមកពាក្យ street ten ណា street គម្រាមកំហែង stop making that noise or I scream stop making that noise or I scream បាទ stop making that noise or I scream ឈប់ធ្វើសំឡេងលោឡាបើមិនអញ្ចឹងទេខ្ញុំនឹងស្រែកណា or បើពុំនោះទេបើមិនអញ្ចឹងទេឬបើពុំនោះទេខ្ញុំនឹងស្រែក Stop making that noise or I'll scream scream ស្រែកស្រែកយំស្រែកណា scream Stop making that noise or I will scream ឈប់ធ្វើសំឡេងលោឡាទៅខ្ញុំនឹងខ្ញុំស្រែកណាគម្រាមគេនេះគឺពាក្យថាគម្រាមគេណាបើមិនឈប់សំឡេងលោឡាទេខ្ញុំនឹងស្រែកបាទបាទនៅក្នុងមេរៀននេះគឺសន្មតតែចប់តែប៉ុណ្ណេះសង្ឃឹមថាបងប្អូននឹងជួយចុច like share comment នៅវីដេអូនេះផងណាបាទហើយក៏សូមមេត្តាខន្តីអភ័យទោសចំពោះរាល់កំហុសឆ្គងដោយអចេតនាដោយប្រការណាមួយបាទនៅពេលនេះសន្មតតែចប់ប៉ុណ្ណេះបាទបាទមូលដ្ឋានគ្រឹះវេយ្យាករណ៍ភាសាអង់គ្លេសនៅក្នុងមេរៀននេះសន្មតថាចប់តែត្រឹមនេះមេរៀនយើងគឺបង្រៀនគ្រប់ប្រភេទនៃវេយ្យាករណ៍ទាំងអស់
ចង់ដឹងនៅការសរសេរវេយ្យាករណ៍ជាភាសាអង់គ្លេសសម្រាប់បងប្អូនទើបនឹងចាប់ផ្ដើមរៀនមេរៀនវេយ្យាករណ៍ដូច្នេះបើសិនបងប្អូនចង់ចេះចង់ដឹងនៅការសរសេរវេយ្យាករណ៍ជាភាសាអង់គ្លេសទៅសេពាក្យអង់គ្លេសបានត្រឹមត្រូវនោះសូមមេត្តាជួយចុច Subscribe ឆានែលរបស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណ